កសិកានអស់ឥឡូវវគ្គទី3នេះបានមកដល់ហើយលោកធំមីគឺជាអាហារត្រៀបត្រាពេញតុដល់សិលោកធំមីជួយចិត្តយ៉ាងខ្លាំងបាទឃើញថាការរៀបចំលើតុនេះសុទ្ធសឹងតែជាអាហារដែលគួរឲ្យចង់ញ៉ាំបាទហើយមើលទៅមិនដឹងថាជាឈ្មោះឆ្ងាញ់យ៉ាងណាទេព្រោះថាការរៀបចំរបស់គាត់សម្ព័ន្ធភាពក្នុងការរៀបចំគឺល្អចាស់តែម្ដងឥឡូវវាមកសួរបងស្រីវិញដែលជាម្ចាស់ហាងផ្ទាល់បាទបងស្រីបងជួយបាទអេបងជួយបាទអឺនេះមកកញ្ញាអបងកញ្ញាចង់សួរពីបងទៅតម្លៃមួយលោកប្រហុកវិញតាមម្ចាស់នេះតម្លៃម៉ាន់គឺធំធំច្រើនច្រើនទេបងបាទសម្រាប់បាយឆានេះបាទចាអឺសម្រាប់បាយឆានេះម្ចាស់នោះត្រឹមតែ2ដុល្លារ2ដុល្លារបាទ8ត្រង់រៀលចានេះបាយឆាអស់ជួយដែរបងអឺបាយឆាជើងសមុទ្របាយឆាជើងសមុទ្រឥឡូវសុំភ្លួណាតើចង់បានថាបាយឆាជើងសមុទ្ររបស់បងបាទមានចិត្តឈ្ងុយឆ្ងាញ់យ៉ាងណាបាទខ្ញុំនេះសុំសាកមិនស្អាតទៀតបាទថាចំពោះការចំអិនវាវិញយូរអត់បងដូចជាអត់យូរផងបងចាំចំពោះចង់ផៅវិញបងចង់ផៅគឺបងផ្ទាល់ឬក៏មានចង់ផៅផ្សេងទៀតចង់ផៅខ្ញុំអូផៅហ្នឹងអាមកដល់ចង់ជួបអានឆ្ងាញ់ទៅធម្មតាបាយឆាជើងសមុទ្ររបស់គាត់ឆ្ងាញ់ឥឡូវងាកមកខាងនេះវិញបងនេះគឺមុខហមមិនធ្វើដែរមីឆាគ្រឿងសមុទ្រដូចគ្នាមីឆាគ្រឿងសមុទ្រចា៎តម្លៃមិនចានមិនដែរបង3000ដូចគ្នាបង3000ដូចគ្នាឥឡូវបងណាដាក់មើលបងចាប់បានដាក់ចាប់ទៅខាងនេះជិតគួងបាទពួកការចំអិនវាក៏លឿនដែរបងបងចាំចាំរបៀបធ្វើវាមិនតិចទេបងតាមចិត្តអឺនេះគឺមិនដូរដែរបង3នាទីអូបានលឿនតែបាទ3នាទីលឿនខ្លាំងណាស់ចាតើបងអរបាទរងចាំយូរហើយមានចាំយ៉ាងនេះហើយហាអត់នេះចាំពេលណាក៏បានដែរស្រួលអូទីមែនតើស្អីមីវិញស្មូតតែម្ដងញ៉ាំដាក់ចូលមាត់នឹងជួយឈ្ងប់ចុះកន្លែងមកខាងនេះវិញបងឃើញនំប៉័ងបាទនេះហៅនំប៉័ងឯណាបងនំប៉័ងនំប៉័ងថាលើនេះជ្រូកវាបាទឥឡូវសុំសាកនេះបាទនំប៉័ងថាលើនេះជ្រូកវាបាទចាប់ជួសិនគាត់ទៅតែដាក់ໃສបានបាទពួកទឹកស្ទៀងទៀតបាទបាទនេះសាច់ក្លៅល្អល្អបាទសាច់ក្លៅបាទនេះទៅសក់របស់យើងបាទតែយើងជាក្លាគប់បាទចង់ដឹងថាតើនំប៉័ងផាក់លូវបាទរបស់មកស្រីរបស់កញ្ញាហាងនំសុកផាក់លូវឆ្ងាញ់យ៉ាងណាឥឡូវសាកមិនបាទនេះផាក់លូវវិញឡងបាទចង់ដឹងថាតើផាក់លូវវិញឆ្ងាញ់យ៉ាងណាពួកឆ្វេងយើងហាន់តែគេថាសាច់ក្រឡៅគាត់ផ្លាក់ចាព្រោះអីយើងត្រូវឲ្យវាចូលគ្រឿងល្អអញ្ចឹងបានបានបានឆ្ងាញ់តែតែម្ដងបាទធ្វើនឹងប៉ាំអាឡូវងាកមកមហោបជំនុំបញ្ចុកតែម្ដងបាទឃើញនឹងបញ្ចុករបស់យើងបាទមាននឹងបញ្ចុក3ពណ៌ពណ៌សសលឿងក្រហមហើយចិត្តពណ៌ក្រហមឥឡូវសូមអាចរៀបរាប់នៃនំចុកនីមួយៗបានទេបាទពី3ពណ៌អញ្ចឹងចាបងអានេះនំចុកផាក់ឡូវទឹកផ្សៃផ្អែមចាយើងញ៉ាំមួយទឹកផ្សៃផ្អែមបាទបាទអានេះនំចុកសឡខ្មែរសឡខ្មែរបាទអានេះគឺនំចុកការីចាការីបាទសឡទាំងអស់នេះយើងធ្វើខ្លួនឯងទាំងអស់ចាធ្វើខ្លួនឯងទាំងអស់បងតរយៈពេលក្នុងការចម្អិននៅនំចុកនេះវិញតែយើងធ្វើទឹកនំចុកសឡខ្មែរយើងរយៈពេលយើងស្លយ៉ាងនេះយើងដាក់គ្រឿងយ៉ាងម៉េចដែរបងនិយាយទៅយើងដាក់គ្រឿងយើងស្គាល់តាមបែបធម្មជាតិធម្មតាចំណាយពេលប្រហែលជា20នាទីអូបាទទឹកចំអិនសម្លណាចាបាទចុះសម្រាប់នំបញ្ចុកវិញយើងធ្វើខ្លួនឯងដែរឬក៏យើងណាដែរបាទនំបញ្ចុកយើងអាចធ្វើខ្លួនឯងព្រោះវាអញ្ចឹងយើងយកមកពីខាងមានម៉ូលរបស់យើងតែម៉ូលរបស់យើងក៏ធ្វើខ្លួនឯងដែរចាតែវាមានរសជាតិឆ្ងាញ់យកអត់ដឹងទេឥឡូវខ្ញុំព្រោះទាំងអស់បាទតែម្ដងបាទយើងធ្វើឲ្យភ្លក់នេះខ្ញុំភ្លក់ជាមួយនំបញ្ចុកដែលមានរសជាតិបាទពណ៌ក្រហមហើយនំបញ្ចុកគារីរបស់យើងខ្ញុំភ្លក់ពណ៌សព្រោះឲ្យតែជួនហ្នឹងនេះបន្លែតបឯងហ្នឹងតបអានេះគឺរសជាតិនេះឥឡូវយើងបន្លែហ្នឹងមានបន្លែដូចស្អកបាទបន្លែរបស់វាមានដូចស្អកមានដូចជាបាទអានេះជ្រងចេកបាទហើយនឹងនេះផ្កាហៅផ្កាតិចផ្លោហ៎កាផ្លោទៅតែបាទខ្ញុំមានបន្លែស្អាតវាដូចស្អកទេទៅស្អកបាទហៅផ្លោអានេះគឺជីជីបាទជីរបស់យើងបាទជីខ្លះបងជីបងបាទហើយនេះគឺជាសណ្តែកឲ្យហៅថាសណ្តែកគួរមិនទាន់ដឹងថារសជាតិយ៉ាងណាទេទៅសង្ឃឹមដល់នេះបាទតាមដានជាមួយនឹងការព្រួតរបស់នំបញ្ចុកទាំង3ពណ៌របស់គាត់ដែលមានរសជាតិផ្សេងគ្នាឥឡូវខ្ញុំសូមលក់ក្រីបងបាទបាទហើយមកជួបពណ៌ហើយដល់ក្នុងនេះមកណាយឥឡូវនេះយើងច្បល់វាឲ្យសក់សិនដើម្បីយើងធ្វើការញ៉ាំសាមើលថាឆ្ងាញ់យ៉ាងណាបាទនិយាយថាលោកធំមីទឹកនំបញ្ចុកទឹកត្រីវិញនេះគឺមានរសជាតិប្លែកផងដល់ដៃញ៉ាំហ្នឹងគាត់ដល់ញ៉ាំនំបញ្ចុកខ្មែរចាំនេះមិនសាញ៉ាំទេនំបញ្ចុកនេះដៃញ៉ាំសក់គេដល់ទៅដាក់ក្នុងប្លែកមកម្យ៉ាងចាបងហើយចំពោះឲ្យឈ្ងុយស្រ័យដី
សេះដេញទេអូយដល់លោកត្រីនេះកញ្ញាដាក់ប៉ម៉ាត់នេះញ៉ាំចាំម្ដងបាទនោះបញ្ចុកញ៉ាំទៅគឺណាវាទន់ទន់បាទញ៉ាំញ៉ាំស្រួលហើយអ្វីដែលសំខាន់គឺងាន់ស្រែគឺឆ្ងាញ់ហុយជាមួយនឹងបន្លែស្រស់ទៀតអស់ពោះតែម្ដងអឺតែបងត្រីចាក់តងជាមួយនឹងការចំអិនវិញអស់ហើយតម្លៃវិញបងតាខ្ញុំចុកមួយចានចានតម្លៃម៉ាណែនំចុកមួយចាន5000ទឹកត្រីផ្អែមក៏5000នំចុកយើងផ្អែមផាក់ឡូវក៏5000បាទតោះការីអីយ៉ាបាទឥឡូវទីណាការីខ្ញុំបានព្រួហើយអានឹងទឹកត្រីផ្អែមឆ្ងាញ់ហ៎ឆ្ងាញ់អូថ្លៃមកឥឡូវខ្ញុំចង់ដឹងនំចុកស្រស់ខ្មែររបស់យើងវិញមានគុណភាពណាព្រោះតែអ្វីច្រើននំចុកស្រស់ខ្មែររបស់យើងអាចនិយាយបានថាគឺជានំចុកមួយជានំទំលឹងរងបីនៃរបស់យើងតែម្ដងចូលចិត្តហ៎ចង់ចិត្តដាក់ពីរមរានមកគូឆ្ងាញ់នំបញ្ចុករបស់យើងឥឡូវចង់ដឹងថាហាងនំបញ្ចុកផាក់លើនេះមានរូបទីយ៉ាងណាចំពោះមុខបាទនំបញ្ចុករបស់យើងបាទឥឡូវនេះខ្ញុំដាក់ម៉ាត់ម្នាក់ម៉ាត់ហ្នឹងហ៎នោះធ្វើពីត្រាមនេះមកខ្ញុំអត់ត្រាមនេះបាទបងនេះយើងថែមគ្រឿងទាំងនេះឬដាក់យើងជួដែរបងដាក់ទៅបានដែរយើងញ៉ាំមួយបន្លែតាមក្នុងចិត្តដែរអត់តែយើងចង់ញ៉ាំយើងអាចដាក់បានឥឡូវយើងចង់សាកមួយផាក់លើវិញអូយស្រោកមកឆាំទេលោកថ្មីជួយគ្រឿងហើយជួយគ្រឿងមែនតើអូយញ៉ាំញ៉ាំញ៉ាំយាយអីអ្វីចេញបានហ្មងញ៉ាំមែនអ្វីដែលសំខាន់នោះគឺថាឈ្ងុយជាមួយនឹងបាទគ្រឿងគ្រឿងទុកតែម្ដងមានទុកជីបងប្រហុកមែនទេបងយើងគ្រឿងសម្លរបស់យើងមានខ្លះបងមានត្រីមានប្រហុកមានត្រីបាទចាមានសាច់ត្រីត្រីមានខ្ជាយមានម្រេចខ្ជាយម្រេចអូមានអញ្ចឹងតង្វល់បានអានសម្លនេះយើងមានគ្រឿងផ្សំច្រើនហើយគ្រឿងផ្សំនេះគឺមិនងាយធ្វើទេបាទនេះដោយសារតែគាត់ប្រហែលជាចង់ដូចថាគាត់គេហៅថាមានអាងៅរបស់មុនបោះខ្លួនឯងផ្ទាល់ទឹកធ្វើឲ្យនំចុករបស់គាត់មានរសជាតិឆ្ងាញ់ទោះបីដល់តែជន់យ៉ាងច្រើនមកចូលរួមបានពិសាអាហារដល់ទីនេះហើយដូច្នេះកុំភ្លេចបាទជាមួយនឹងហាងនំចុកផាក់ឡូវតែបងស្រីអាចដឹងបាននេះតើបាហាងស្រីបងមានមិនថាការដែរតើបាត់ទេឬមិនដែរគឺខ្ញុំមានសាខាទី1ហ្នឹងសាខាទី1ដែលមានសាខានៅម្ដងមកចកាត់សិមជ័យបាទខណ្ឌសិមជ័យនៅផ្លូវលេខ371បាទផ្លូវនេះគឺស្រួលលោតតែម្ដងបាទខាងផ្លូវគេបំលឹងផ្លូវសូឡាផ្លូវសូឡាផ្លូវសូឡាបាយយូរផ្លូវសូឡាបាទជួបបងស្រីមានពាក្យពេចន៍អ្វីប្រាប់ផ្ញើបាទចុងក្រោយសម្រាប់កម្មវិធីរបស់យើងដែលបានចូលរួមបាទដល់ទីតាំងបបោកផ្ទាល់ដើម្បីបង្ហាញជូនដល់តែជនដែលបានគាំទ្រហាងបបោកបាទចាអរគុណចង់ប្រាប់ទៅទស្សនិកជនថាអាចបើចង់ញ៉ាំនំចុកសឡខ្មែរអាចអញ្ជើញមកហាងខ្ញុំបានបាទចាហើយបើសិនជាអស់លោកអ្នកដែលចង់បាទពិសាក៏ដូចជាខ្ចប់បាទតើយើងអាចបាទតែមានគណៈត្រង់តាមលេខទូរស័ព្ទ012 5285 95 5285 95បាទដែលនឹងបងស្រីកញ្ញាផ្ទាល់អាចជាម្ចាស់ហាងបាទគឺកញ្ញានំចុកផាក់ឡូវបាទហើយនៅទីនេះមិនមែនមានតែត្រឹមតែនំចុកទេមានទាំងបាទបាយឆាមីឆាបាទគ្រឿងញ៉ាំពេលព្រឹកពេលថ្ងៃពេលល្ងាចមានអាហារថ្ងៃមានអាហារកំងថ្ងៃត្រង់បាទហើយដែលពិសេសឮថាហាងបងគឺមានអ្វីដែលផ្លាច់បាទផ្លាច់បន្ថែមទៀតគឺជាមានលក់អត់ណាត់មិនបងស្ណាត់ស្ណាត់ចាអូនេះបណ្ណាគេរូបបណ្ណោះចូលណោះបណ្ណោះនេះស្នាដៃបាទកូនខ្មែរយើងឬក៏យើងទិញពីបោះទេបោះខ្មែរបងយើងធ្វើឡើងដល់កូនខ្មែរបាទតែឡើយយើងហើយខ្ញុំបាញ់ញុំបាទនឹងឯងដូចនេះនេះស្នាស្វាយស្វាយបាទស្នាដៃបងខ្មែរខ្ញុំគាត់ជាអ្នកឌីហ្សាញឌីហ្សាញចប់បាទចប់អូបាទតើដឹងថាតើរសជាតិរបស់វាយ៉ាងណាឥឡូវព្រោះតែនេះគេថាជាបង្អែមលឿនមកបាទបាទនោះមកចុកនឹងបាយឆាបាយមីឆាក៏ឆ្ងាញ់តែម្ដងអ្វីដែលផ្សេងនេះឥឡូវថែមមកបង្អែមទៅបាទបានខាឆ្ងាញ់ណាស់បាទមិនដឹងតែធ្វើអីទៅបាយទៀតអត់នេះគឺអត់ប្អែមអត់ខ្លាំងខ្លាំងទៅគឺល្មមឆ្ងាញ់តែម្ដងអូបងធ្វើរូបមន្តធ្វើវិញយ៉ាងម៉េចបងចាប់ប្រហែលហ្នឹងបងច្រើនទេបងស្វាយរបស់យើងបាទតូនខ្មែររបស់យើងឆ្លាតមែនទេបាទអាចយកផ្លែស្វាយមកធ្វើជាដំណាប់បានបាទតាក់ទាញមែនទេបាទតាមស្រុកគេគាត់នាំចេញទៅខាងក្រៅប្រទេសដែរគាត់ទៅប្រទេសទៀតបើហូបពិសេសមែនតែកុំភ្លេចបាទនៅកញ្ញានំចុកផាក់ឡូវចាកញ្ញានំមិនចុកចាបាទបាទអរគុណបងស្រីបាទពីខ្ញុំខ្ញុំក៏អរគុណបាទដល់ពេលវេលាដែលបងដែរបានចំណាយមកកម្មវិធីរបស់យើងតែអ្វីដែលពិសេសគឺអរគុណដល់ទស្សនិកជនរបស់យើងតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ហើយយើងគិតទៅពីនេះក៏មិនអាចបំភ្លេចបានជាមួយនឹងម្ចាស់អង្គធម៌កម្មវិធីធំរបស់យើងគឺតាំងពីសាបរបស់លីយ៉ុងលីយ៉ុងជីវិតស្រស់ខ្លាសម្រាប់សម័យថ្មីអរគុណដល់ D Upside គឺជាប្រភេទថ្នាំក្រោបដែលគ្មានជាតិស្ករបណ្ដឹងខ្ចោលបន្ថយហ្គាសឲ្យពោះតឹងណែន D Upside ឬជាជីអង្កាម
មានជាតិស្ករមានជាតិថ្នាំសៃមេធីខលចាក់ដេញខ្យល់បន្ថយហ្គាសនេះអស់សារបាទហើយវិកម្មវិធីរបស់យើងក៏មានជាបានសរសើរបាទបានសារជូនទៅដល់ហាងរបស់គឺកញ្ញានំបញ្ចុកដាក់លើដែលបន្តទៅលើនំបញ្ចុកទាំង3ពណ៌នេះ3រសជាតិនេះគុណភាពរបស់ម្ហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិម្ហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅទៅទៀតទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អមានភាពងាយស្រួលក្នុងការធ្វើដំណើរបាទយើងបើសិនជាអស់លោកអ្នកពីបំណងចង់ឲ្យយើងគិតពីរូបក៏ដូចជាក្រុមការងារទាំងមូលចុះទៅដល់ទីតាំងរបស់លោកអ្នកនិងបង្ហាញអ្វីដែរដូចជាគុណភាពនៃមុខហូបរបស់លោកអ្នកនោះ complex នៃតម្រងតាមរយៈលេខទូរស័ព្ទដែលមានលើកទៅចុះទៅដាក់ពីនោះក្រុមការងារនឹងយកជុំទាំងអស់នេះទៅដល់ទីតាំងរបស់លោកអ្នកតែម្ដងបាទហើយពីបញ្ញាមានទេបាទឥឡូវពួកយើងទាំង2នាក់ក៏អស់ពេលវេលាហើយក៏ជម្រាបលាបលវាជួបគ្នាជួបគ្នានៅសប្ដាហ៍ក្រោយក្រោយទៀតតាមពេលវេលានឹងមកដល់ហើយគណៈពេលនេះយើងយកទៅ2រូបក៏ដូចជាបងស្រីសូមអរគុណសូមជម្រាបលាបាយបាយប៉ុន្តែមុននឹងបាយបាយសូមភ្លួសិនហើយបាយWhat?